សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទព័ត៌មាននោះគឺមានចំណងជើងថាសាហាវគ្រាន់តែ Blackpink សម្ដែងមួយបទនៅក្នុងកម្មវិធី The Late Show សោះហក់ឡើង trending លេខ1នៅលើ Twitter Plat បាទមិនប៉ុន្មានម៉ោងមុននេះក្រុមតារាចម្រៀងនារីកំពុងមានប្រជាប្រិយភាពខ្លាំង Blackpink ត្រូវបានអញ្ជើញចូលរួមសម្ដែងជាកិត្តិយសនៅក្នុងកម្មវិធីជជែកកំសាន្តល្បីឈ្មោះមួយរបស់សហរដ្ឋអាមេរិកដែលមានឈ្មោះថា The Late Show with Stephen Colbert បាទជាការពិតណាស់ដោយសារតែដោយក្នុងនោះស្រីស្រស់ទាំង4ឌួងនេះគឺបានសម្ដែងនៅបទចម្រៀងមួយបទដែលជាបទចម្រៀងចុងក្រោយគេបង្អស់ទទួលបានការគាំទ្រខ្លាំងបំផុតរបស់ពួកគេនោះគឺបទ Doo Doo ទូយ៉ាងការសម្ដែងរបស់ក្រុមស្រីស្អាត Blackpink នេះបានអង្រួនចិត្តអ្នកទស្សនាតាមកញ្ចក់ទូរទស្សន៍ជាមួយនឹងការបញ្ចេញក្បាច់រាំពោពេញទៅដោយកម្លាំងនិងធាមពលរួមផ្សំជាមួយនឹងរូបសម្រស់ដ៏ស្រស់ស្អាតគួរឲ្យទាក់ទាញផងដែរមិនថាយ៉ាងណាទោះបីជា Blackpink សម្ដែងត្រឹមតែមួយបទនៅក្នុងកម្មវិធី The Late Show នេះក្តីប៉ុន្តែឥទ្ធិពលរបស់តារាស្រីទាំង4រូបនេះបានធ្វើឲ្យល្បីកក្រើកពេញបណ្ដាញទំនាក់ទំនងសង្គមដែលជាពិសេសនោះគឺនៅលើ #ដែលមានឈ្មោះថា Blackpink ផងដែរបាទថែមទាំងបានលោតឡើងលេខ1នៅលើបណ្ដាញសង្គម Twitter ដែលមានអ្នកកំពុងតែតាមដានមើលច្រើនបំផុតនៅលើពិភពលោកថែមទៀតផងបាទនេះគឺពិតជាគួរឲ្យសុខស្ងាយមែនតើក្រុម Blackpink ដែលបានឡើងលេខ1នៅក្នុង trending របស់ Twitterដែលបង្ហាញថាគឺជាការចាប់អារម្មណ៍គឺក្រុមនេះគឺមានការចាប់អារម្មណ៍ខ្លាំងបំផុតនៅក្នុងពិភពលោកបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលបានតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមគោរពលា